តតំណាងគាត់អាចដូចកីឡាកររបស់យើងចំនួន6នាក់ឬយ៉ាងណាតើប្រុសតំណាងអាចសងទឹកទៅលើកីឡាករលូកាសកាព្រីអែលប៉ារីយ៉ាណាអេឡូអូយគាត់ជើងអ្នកក្រមួយគូស្ទៀអគូទីលោករៀបកតអញ្ញាកណាប្រកបការប្រគួតបាទបងប្អូនក៏ជួយដាក់ជួយស្ៀផងដើម្បីលើកទឹកចិត្តដល់គុណកម្មាររបស់យើងយើងយើងដាក់ចូលបន្តទៀតអាយោយកដល់គ្នាដាក់គ្នាទៅវិញទៅមកណែលោកកាក់ទៅបោះពាក្យសម្ដីណាថាគួរប្រកបដាក់ឲ្យសម្រាប់ទឹកទី1ប្រកបដាក់ថាអត់ទាន់ដឹងទេមិនដឹងទៅណាទេប្រកបថាអាយោកាយខ្លាំងទេលោកកាក់លោកកាក់ចេះថយទន់បោះទៅចាប់ទៅប្រវាយតែចូលបន្តទៀតតាមតាមខោរបស់លោកកាក់លោកកាក់ផងណាទេលោកកាក់ក៏ខោព្រោះបីនៅក្នុងសង្វៀនត្រឹមអាប៉េដែរលោកកាក់លោកអញ្ញាកណាលោករៀនកបលញាតិលក្ខណ៍ក៏ទៅចេញពីគ្នាតែចូលបន្តទៀតព្រមតំណែងអាមេមួយជាលោកចាក់បន្ទុកថ្ងៃនេះអស់មកតែងលោករៀនកបលញាតិឲ្យចេញពីគ្នាទៅបន្តទៅទៀតព្រមតំណែងមកតារាចូលដែរម្ចាស់មេដាយមាសស៊ីហ្គេមកម្ពុជាកលោកយ៉ាដែលចូលប៉ះមួយទៅកីឡាករជាតិខាងរបស់ប្រេស៊ីលគាត់មកជើងខាងឆ្វេងរបស់លោកកាក់ទៅសៀកឡើងជាមួយតាប្រចាំដល់ព្រះចូលជួបបកកុនបកមកទីកន្លែងនេះរបស់ប្រុសតំណាងបងអាចដាក់ទៅបាយមកគាត់ជាលោកអើយហើយលោកកាក់នេះកំពុងប្រមាណ75កំពុងក៏តែរំខានរបស់មួយទេសំខាន់ទៅលើរឿងក្បាច់គុណតែប៉ុណ្ណាទេដែលចូលប្រកបតែចាប់ទៅគាត់អញអើយពីដៃពឹកពេញបាត់របស់លោកកាក់លោកកាក់ក៏បានមកចាប់មកគួរទៀតហើយនេះដូចមួយទៀតអត់ហើយប្រុសតំណាងត្រង់ឡើងមកត្រង់ឡើងមកបន្តទៀតការចូលអីណាប្រុសតំណាងទៀតចែកប្រុសទៀតចាប់មកជាគោរបស់ប្រុសតំណាងប្រុសទៀតចាប់មកតែមកវិញចាប់មកជាគោរទៀតរបស់ប្រុសតំណាងលោកកាក់ចាប់អោបូនដែរបាទបងប្អូនជួយខមមិនណាគេឈ្នះហើយនៅសាប្រគុណតាមទេឥឡូវប្រុសតំណាងកណ្ដាលគាត់ទៅធ្វើបានល្អលោកកាក់ក៏ទៅញាក់ពេញតែមកលោកកាក់គាត់ទៅជើងខាងឆ្វេងសំទឹកបាត់នេះបំបាក់ប្រុសតំណាងបើយើងនៅមិនដែររបស់លោកកាក់លោកកាក់ចេញលឿនលឿនតែកណ្ដាប់ដៃរបស់លោកកាក់អើសម្រាប់អ្នកមើលរបស់យើងនៅលោកភេងគឺយើងបាន90ភេងហើយដើម្បីលើកទឹកចិត្តដល់គុណខ្មែរសូមជួយសៀវបន្តទៀតបងប្អូនអើប្រុសតំណាងកាក់ដាក់ខុសខាងឡើងមួយនេះលោកកាក់ជាតបទៅទៀតនេះហើយបើទីបានបិទទៅទៅប្រុសតំណាងជាជាក់ទៅជាកន្លែងនេះទៀតអើយទៅជកពេញពេញទៅកែក៏មកធម្មតាដែរលោកកាក់ដាក់តែប្រព័ន្ធមានណាស់លោកកាក់ប្រុសតំណាងកាក់តាក់ខ្ញុំតទៀតលោកកាក់តាក់ខ្ញុំដូចគ្នាដែរប្រុសតំណាងតុបក្រោយរត់ជាចប់រាវគូបាត់ទី2ចាប់ដើមបាត់លោកកាក់កាន់នេះក្រុមរបស់ប្រេស៊ីលបាក់គូតតាក់បាត់តំណាងជាប្រជាចាក់បាត់ជាលោកកាក់បាទយេពីលោកកាក់កាប្រេក្រុមរបស់ប្រេស៊ីលចាប់មួយទូកកាច់ចូលប្រើពេញទៅកាច់បោះឡើងទៅទៅគេទៅតែយុបជុំចាំមកតែគេតែមកទេអូ
Oh, and I'm out.
បាទតាក់ខុនដាក់រាបងប្អូនសង្ស័យថាទឹកពួកគេណាសង្ស័យថាទឹកពីហើយតើចូលគាត់ជិះក្រោយមួយទៀតតើចូលលោករាជាការកណ្ដាលពលមានកលកតាពីអញ្ចឹងនេះបន្តការប្រកួតនេះតើចូលមករងតោះឲ្យយកតែហើយលោកអាចឈៀងចម្ចាំខាងព្រេងលោកអាចឈៀងចម្ចាំខាងព្រេងក្រុមហ៊ុនរីកាធៀវហេរ៉ូក្រុមហ៊ុនក្រុមហ៊ុនច្រើនណាស់ក្រុមហ៊ុនរីកាធៀវក្រុមហ៊ុនទៀតក្រុមធៀវគឺអាស្រ័យទៅលើគណៈកម្មការទាំង5បាទការប្រកួត3ទឹកវិញសម្រាប់មិនបន្ថែមទឹកទេគណៈកម្មាធិការទីក្រុមអស់លោកលោកស្រីនៅនេះកញ្ញាជីទីមេត្រីជ័យជំនះសែនប្រវត្តិមាសទម្ងន់80គីឡូក្រាម